ធ្វើម៉េចក៏គេតាមទាន់ធ្វើម៉េចក៏គេដឹងមានតែថ្ងៃគេចាប់យើងចូលគុកទេឪ អាបត់អស់គម្រោងតាមតែផែនការអញប្រាប់ហើយស្ដាប់ឲ្យទាន់ណាកូនហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងគឺហ៊ានដេកគុកហើយដឹងណាអាកូនពុក អីទិញសាំង10លីត្រ ពួកឯងត្រៀមតែដេកក្នុងដើមឈូសទៅ ថ្ងៃហ្នឹងខ្ញុំមានបកភ្នែកដល់ហើយមិនដឹងជាមានរឿងអីកើតឡើងទេ បងក៏មានអារម្មណ៍ដូចមិនស្រួលដែរពេលម៉ែមិនទាន់ស្លាប់បងធ្វើការនៅឆ្ងាយបងផ្ញើលុយទៅឲ្យយកលេខបាច់អស់មើលទៅឲ្យការចូលក្នុងគ្រួសារនេះព្រោះតែទ្រព្យសម្បត្តិ ទោះបីពួកឯងដឹងខ្លួនពេលនេះក៏វាហួសពេលដែរ ចាំអស់ពួកវាដាក់ចូលក្នុងផ្ទះហើយចាក់សាំងដុតពួកវាទាំងរស់ទៅ ឪណាអារម្មណ៍មានកម្រងស្លាប់ដល់ទាំងឯងដែរ នោះមនីកាវាដឹងរឿងយើងហើយឆាប់តាមស្លាប់វាទៅមនីកាឈប់ភ្លែមនីកាមនីកាលឿនមនីកាឈប់ភ្លែ ហើយឯងហៅខ្ញុំមកមានការអី អញហៅឯងមកមានរឿងចង់និយាយតើយើងគួរធ្វើយ៉ាងណាទៀតដើម្បីឲ្យគម្រោងការនោះវាបានជោគជ័យ អើយខ្ញុំដឹងធ្វើម៉េចទេឪខ្ញុំទួអំរេះហើយធ្វើម៉េចក៏គេតាមទាន់ធ្វើម៉េចក៏គេដឹងមានតែថ្ងៃគេចាប់យើងចូលគុកទេឪ អាបត់អស់គម្រោងអាមាត់ស្អុយអាចមិនឲ្យនិយាយពាក្យទាំងអស់ហ្នឹងចេញមកហា មិនឪឯងខ្លាចហើយមែនពួកយើងធ្វើទង្វើបែបហ្នឹងគេចមិនផុតពីសម្តែនផ្លូវច្បាប់ទេសួរថាឪឯងហ៊ានធ្វើទៀតអត់ ហើយគិតថាអញខ្លាចមែនបើអញខ្លាចអញមិនធ្វើទង្វើអស់ហ្នឹងទេវើយ បើឪឯងមិនខ្លាចធ្វើខ្លួនឯងទៅអញ្ចឹងរឿងហ្នឹងខ្ញុំចុកពាក់ព័ន្ធហើយ អាកំសាក់ញីអើយបើឯងឈប់ធ្វើការងារហ្នឹងឯងបានផលប្រយោជន៍មកពីណារួមដៃគ្នាជាមួយអញទៅតែបានផលប្រយោជន៍មកអញឲ្យឯង50 50 អារឿងទ្រព្យសម្បត្តិដីធ្លីហ្នឹងខ្ញុំចេះតែចង់បានហើយប៉ុន្តែខ្ញុំខ្លាចតែយើងធ្វើរឿងហ្នឹងមិនបានសម្រេចទេឪ មកពីឯងធ្វើការងារអស់ហ្នឹងវាប្រហែលពេកទើបធ្វើឲ្យវាបរាជ័យម្ដងហ្នឹងណាហើយធ្វើតាមតែផែនការអញប្រាប់ហើយស្ដាប់ឲ្យទាន់ណាកូនហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងគឺហ៊ានដេកគុកហើយដឹងណាអាកូនពុក ផែនការស្អីឪឆាប់និយាយមកហើយសូមអាខ្លាំងខ្លាំងអស់ចាឆាប់បានជោគជ័យងាចូលផ្ទៃម្ដាយសាជាថ្មី ស្អីគេហ៎ចូលផ្ទៃបដៃសាមីមិនអញអត់យល់ទេនេះ ហើយគ្រាន់តែប៉ុណ្្នឹងក៏ឯងមិនយល់ដែរខ្ញុំនិយាយអញ្ចឹងមានន័យថាបើសិនជាផែនការយើងបានជោគជ័យពួកវាស្លាប់អស់ទៅពួកវានឹងចាប់ជាតិចូលផ្ទៃម្ដាយវាសាជាថ្មីហ្នឹង អូរឿងហ្នឹងវាអញ្ចឹងទៅអីអញខំយល់ច្រឡំម្នេះចាំអញប្រាប់ផែនការថ្មី ផែនការមកដល់ហ្នឹងល្អឪបើពួកវាមិនងាប់ក៏ពិការដែរ អើឥឡូវឯងឆាប់ទៅរៀបចំផែនការហ្នឹងឲ្យបានល្អិតល្អន់ហើយអញចាំបិទគូតនៅពីក្រោយ បាទឪ ពួកឯងត្រៀមតែដេកក្នុងដើមឈូសទៅ បងថ្ងៃហ្នឹងខ្ញុំមានបកភ្នែកដល់ហើយមិនដឹងជាមានរឿងអីកើតឡើងទេ បងក៏មានអារម្មណ៍ដូចមិនស្រួលដែរ យើងគួរតែយករឿងទាំងអស់ហ្នឹងទៅប្តឹងប៉ូលីសហ្មងទៅបងមិនបាច់គិតថាគាត់ជាប្តីឬជាបងថ្លៃអីទេបើគាត់មានគំនិតប៉ុនប៉ងចង់សម្លាប់យើងទៅហើយហ្នឹង ហ្នឹងហើយអូនស្អែកបងទៅដាក់ពាក្យបណ្ដឹងហើយរឿងហ្នឹងកុំឲ្យពួកគាត់សង្ស័យពួកយើងឲ្យសោះ ចាបង ហើយមួយទៀតពួកយើងប្រយ័ត្នប្រយែងមែនទែនព្រោះថាឥឡូវភាពការមិនសូវស្រួលទេដោយបងនិយាយអញ្ចឹងចិត្តមនុស្សយើងមើលមិនឃើញទេដោយឪចុងអញ្ចឹងខាងក្រៅយើងមើលថាល្អតែខាងក្នុងមិនដឹងថាកាត់អីទេ បងនិយាយទៅខ្ញុំចាប់អារម្មណ៍តាំងពីឪចុងការចូលក្នុងគ្រួសារយើងមកខ្ញុំមានអារម្មណ៍មិនសូវស្រួលបាត់ទៅហើយ ត្រូវហើយអូនពេលម៉ែមិនទាន់ស្លាប់បងធ្វើការនៅឆ្ងាយបងផ្ញើលុយទៅឲ្យយកលេខបាច់អស់មើលទៅឲ្យការចូលក្នុងគ្រួសារនេះព្រោះតែទ្រព្យសម្បត្តិ ទោះបីពួកឯងដឹងខ្លួនពេលនេះក៏វាហួសពេលដែរថ្ងៃអវសានរបស់ពួកឯងជិតមកដល់ហើយអីទិញសាំង10លីត្រ មិនហេអារងការងារដែលអញឲ្យរៀបចំហើយនៅ ខ្ញុំបានរៀបចំទិញថ្នាំហើយនឹងសាំងអស់ហើយឪ ចំឪហើយនឹងអារម្មណ៍និយាយគ្នារឿងអីបី អើល្អហើយចាំទៅធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ហើយយកថ្នាំទាំងអស់ហ្នឹងដាក់ក្នុងម្ហូបឲ្យពួកវាស៊ីទៅដល់ពេលពួកវាស៊ីហើយពួកវានឹងដេកសន្លប់ហើយចាំអស់ពួកវាដាក់ចូលក្នុងផ្ទះហើយចាក់សាំងដុតពួកវាទាំងរស់ទៅ ឪណាអារម្មណ៍មានកម្រងស្លាប់ដល់ទាំងឯងដែរអញនឹងកើតទេមានតែកិច្ចខ្លួនហើយ នោះមនីកាវាដឹងរឿងយើងហើយឆាប់តាមស្លាប់វាទៅ បាទឪតោះយើងទៅចាត់ការវា ហាចេះផាងចេះផាងចេះផាង មនីកាឈប់ភ្លែមនីកាមនីកាលឿនមនីកាឈប់ភ្លែមថ្ងៃឈប់ភ្លែមមនីកាឈប់ភ្លែម